ូពេទ្រុញកនិកាចេញពីបន្ទប់វះកាត់ទៅបន្ទប់សម្រាកចំណែកវិមានវិញរុញចេញមកដល់គ្រប់កំណាត់សោចិត្តមុខឧត្តមដើរទៅក្បែររទេះសពទាញកំណាត់សោចេញថ្នមថ្នមភក្ត្រស្រីនៅស្រស់ញញឹមសូមបែរតែរលត់ដង្ហើមទៅហើយអ្នកមិនបានអរគុណឬសុំទោសនាងមួយម៉ាត់ក្នុងវិនិតិចុងក្រោយទឹកភ្នែកកូនប្រុសស្រក់ចុះលែងគិតខ្មាស់អៀនឧត្តមក្រសោបម្រាមដៃស្រលូនត្រជាក់ស្រាប់ផ្អាប់ជាប់ថ្ពាល់ទាំងក្តុកក្តួលក្នុងចិត្តគ្រប់យ៉ាងជាកំហុសរបស់បងបងជាអ្នកធ្វើឲ្យអូនស្លាប់បងសុំទោសអូនអហោសិកម្មឲ្យបងផងបើជាតិក្រោយមានពិតមែនបងនឹងសងបំណុលមនោសញ្ចេតនាមួយនេះដល់អូនវិញ